រឿងមេយាស្ត្រីកាលពីព្រេងនេះមានបុរសម្នាក់មានប្រពន្ធនៅជាមួយគ្នាតែតែនាងកូនលុះយូរទៅប្រពន្ធមុនមានសហាយនាំមកពេកក្នុងផ្ទះតែសប្តាហ៍ថ្ងៃមួយប្រេងទៅជាងទំលងក្នុងព្រៃដល់ថ្ងៃក្តាំងចូលទៅអាស្រ័យនៅខ្ទមនោះតាមមួយប្រពន្ធរៀបចំចង្វាន់ទៅបន់តាឲ្យទៅធ្វើប្តីឲ្យស្លាប់និងយកសហាយទៅព្រៃរៀបស្រេចហើយក៏យកអីវ៉ាន់នោះដើរចូលទៅក្នុងខ្ទមនោះតាព្រៃឃើញប្រពន្ធដើរចូលទៅខ្ទមនោះតាក៏នឹកឆ្ងល់ថាប្រពន្ធអញវាមកមកអីក្នុងខ្ទមនោះតានេះគិតហើយក៏ចូលទៅពួនក្រោយខ្ទមនោះតាលោកស្តាប់ប្រពន្ធឯប្រពន្ធក៏ចូលទៅអុជទៀនធូបហើយបន់មកតាថាខ្ញុំមិនចង់យកដីខ្ញុំទេខ្ញុំយកដីទៀតសូមអ្នកតាកាច់ដីខ្ញុំឲ្យស្លាប់ទៅខ្ញុំនឹងផ្វាយទៅមួយព្រៃនៅដូច្នោះក៏ឆ្លើយឡើងក្រោយតាថាអឺបើនាងមានសហាយហើយចង់ឲ្យកាច់ដីនេះឯងឲ្យស្លាប់នោះងាយទេវល់ទៅផ្ទះវិញត្រូវរកមន់ក្រាបទាំងមេនៃពងមួយសំបុកស្ងោអត់ដីនាងឯងស៊ីទៅវាស្លាប់ហើយមេនោះនៅដូច្នោះស្មានថាអ្នកតាមកបក៏ប្រញាប់វិលមកផ្ទះវិញទៅទិញបានមេមន់ក្រាបមួយសំបុកស្ងោទុកទៅប្តីស៊ីដើម្បីនឹងឲ្យស្លាប់ហើយនឹងបានយើងសង្ហារលុះដល់ដល់លោកដីមកពីជីកជីកលោកដល់ផ្ទះហើយសួរថាគេអើយបានបានសប្បាយមេនោះឆ្លើយថាខ្ញុំបានមេនឹងពោមន់ក្រាបមួយសំបុកស្ងោទុកទៅអ្នកដីថារៀបបាយមកស៊ីប្រពន្ធក៏លើកបាយព្រមទាំងមេនឹងពោមន់ក្រាបមកឲ្យប្តីស៊ីប្តីស៊ីអស់ហើយធ្វើជាឈឺដីធ្ងន់នោះមេនោះអរណាស់គិតស្មានថាប្តីឈឺមែនត្រូវនឹងពាក្យនេះតាមមកគាត់ហើយបិទឬធ្ងន់ឯប្តីក៏ធ្វើជាដេកទៅមេនោះគិតស្មានថាប្តីស្លាប់ក៏បើកទ្វារនាំយកទៅហាយចូលទៅដេកទីមួយអ្នកទាំងពីរកំពុងតែនិយាយគ្នាដីក៏ក្រោកឡើងអង្គុយហៅប្រពន្ធមកប្រាប់ថារងាណាស់ឯប្រុសសហាយឃើញប្តីមេត្រកឡើងអង្គុយដូច្នោះស្ទុះរត់ពុំទាន់ក៏ចូលទៅទួនក្នុងពាងធំមួយនៅខាងខាងនៃសំងំចាំប្តីមេដេករួចទៅចេញពីពាងទៅដេកនឹងមេទៀតប្តីបានឃើញតែមិនធ្វើឃើញដឹងប្រាប់ប្រពន្ធថារនាណាស់ឯងញ៉ាំទឹកឲ្យគ្នាបន្តិចនឹងអាចស្លាប់មេនោះលុះថាចាំស្លាប់ដូច្នេះអរណាស់បត្រូវនឹងពាកដែលត្រូវបាត់អ្នកតាលុះប្រពន្ធដាំទឹកពុះហើយដីថាទៅដងទឹកត្រជាក់បានបានអមមកលីនឹងទឹកក្តៅនេះប្រពន្ធមួយប្តីប្រើឆ្នាំក៏យកអមចេញចេញទឹកទឹកប្តីឃើញប្រពន្ធចេញចេញក៏ក្រោកឡើងដើរទៅលើកទឹកពុះពុះផ្ទះយកទុកក្រោយមើលសហាយដែលនៅក្នុងពាងស្លាប់ទៅហើយចូលទៅលេងវិញធ្វើជាធ្ងន់ពុះពុះទៀតមេនុវល់ពីដងទឹកមកវិញមើលទៅឃើញសហាយទៅក្លៅរួយសរសៃដូចជាដកចេញពីពាងក៏អោនសឹកថាថៃក៏មិនអោនទៅវាមិនទាន់ទេអានោះឆ្ងក់ក៏ដែរមេនុយកដៃទៅចាប់ជំនិតទៅត្រូវស្លឹកស្លឹកជាប្រលេះជ្រុះជ្រុះសោះមើលបានដឹងជាផ្ទៃស្រោចឲ្យតើស្លាប់សហាយទៅហើយក៏ពុំស្ដីយកគម្រោងពាងវាគ្រោហើយយកទឹកទឹកទៅហើយប្តីក៏មិនស្ដីទឹកក៏មកវុតប្រាប់ប្រពន្ធថាអញគ្រាន់បើហើយហើយហៅប្រពន្ធចូលទៅដេកទៅលុះព្រឹកប្រហែលឡើងមេនោះពុំមុខដឹងបើគិតគិតម្លេចនឹងយកខ្មោចឲ្យរួចចេញហត់មកផ្ទះក៏នឹកឃើញថាក្នុងស្រុកនេះមានចោរពួកអ្នកតែងតែលោកនោះវាវ៉ាន់បានផងសប្តាហ៍ថ្ងៃសប្តាហ៍ជប់គ្រប់ដូច្នេះអញនឹងគិតផងចោលទាំងបួននេះនោះយកខ្មោចចេញពីផ្ទះឯងទៅចោលក្នុងព្រៃឲ្យបានគិតហើយក៏ដើរខ្ជិលជិះពុតហូលអោព្រៃគេយកមកហាលជុំវិញផ្ទះហើយចោលទាំងបួននេះនោះឃើញហើយគិតគ្នាថាជើមីនោះមានអ្នកតាយុគនេះយើងទៅលោកឫទ្ធវាឲ្យបានកុំខានសប្តាហ៍ថ្ងៃយើងស្មានថាក្រមេនុក៏ហាលសំពត់ពហុលអាវព្រេមនេះលុះដល់ពេលវេលាយកទៅជូនគេវិញហើយយកខ្សែចងទៅពួតពាងខ្មោចពុះក៏ជាប់ទុកឲ្យចោលជាលូមកយកខ្សែទៅហើយចោលទាំងបួននាក់នោះលុះយកកបបួនគ្នាទៅលួចចូលទៅរោគរបស់ទាំងនោះក៏ឃើញប្រទះឃើញតែពាងមួយចងជាប់
បើគំរូចោលចោលនេះគិតគិតនិយាយថារបស់បោះនេះតាក់ទាំងពីនេះហើយបើដូច្នេះត្រូវយើងផ្សែងពីនេះថាហើយក៏នាំគ្នាផ្សែងពីនេះទៅដល់ប្រៃឆ្ងាយក៏ស្រ័យរួចមើលអាមួយលោកដៃទៅត្រូវសក់សាវើយសូនដកឯចេញអាមួយលោកដៃទៅត្រូវទៅជាត្រូវព្រះជាមកស្រ័យថាវើយខ្មោចទេអាមួយជឿលោកដៃទៀតត្រូវដល់ទ្រូងនឹងថាខ្មោចមែនក៏ស្ទុះទុកចោលតែខឹងណាស់ថាបិទមែននោះបញ្ឆោតឲ្យផ្សែងខ្មោចចោលបានចោលចំពោះអ្នកគិតគ្នាថាយើងខ្លំមើលមែននោះបើឃើញវាដើរទៅណាតាមណែត្រូវពីយើងចោលចាប់ចាប់ពីវាឲ្យវារៀនកុំឲ្យវាបញ្ឆោតមកទៀតជួនជាថ្ងៃមួយមែននោះចោះទៅកំពង់រកទិញអីវ៉ាន់បាត់មានសំពៅទៅទៅមកដល់ពីស្រុកក្រៅមែននោះដើរដល់កណ្ដាលផ្លូវទៅជួបនឹងចៅទាំងនោះនេះនោះចៅឃើញក៏នាំគ្នាព្រួតចាប់ចាប់ចាប់វាហើយជេរពីរឿងនឹងបញ្ឆោតមកពេលនោះឆ្លើយថាណហើយអ្នកបើអ្នកដូចខ្ញុំក៏អត់ប្រយោជន៍ដែរខ្ញុំទៅទៀប្រាក់ពីនេះសំពៅដូច្នេះចូលមកអញ្ជើញទៅខ្ញុំខ្ញុំទៀប្រាក់បានចែកពីចែកលេងចៅទាំងនោះអ្នកឮវាថាទៅទីប្រាក់ដូច្នោះក៏ចូលចិត្តពួកមូលគ្នាទៅមេនុតាមចៅទាំងមូលនេះថាអស់អ្នកចូលចាំខ្ញុំនៅលើចាំចុះបើកាលណាគឺខ្ញុំបើដៃនោះអ្នកនាំគ្នាទៅចុះបានប្រាក់ហើយមេនុនិយាយតាមចៅទាំងមូលអ្នកហើយក៏ចុះទៅសំពៅនិយាយនិយាយបើយកចៅទាំងមូលនេះវាថាចៅនេះជារបស់វាហើយចង្អុលបង្ហាញនៃសំពៅថាណោវាទាំងមូលអ្នកបើវាចុះមកខ្ញុំឡើងទៅលើគោកសូមអ្នកចាប់ចាប់ច្រវាក់វាឲ្យជាប់ទៅកុំឲ្យវារត់បាននេះសំពៅព្រមហើយសួរថាខ្ញុំមានឯងទាំង4នាក់មានខ្លៃប្រមាណមានថាម្នាក់ខ្លៃពីណែននេះសំពៅឲ្យមកណែនឡាក់ឡាក់នេះក៏ព្រមលក់ហើយចេញមកក្រៅបោះបាយហៅចោលទាំង4នាក់ចោលទាំង4នាក់គិតស្មានថាវាហៅឲ្យទៅរួមប្រាក់ក៏នាំគ្នាចុះទៅដល់ហើយស្រាប់តែនេះសំពៅប្រើមនុស្សឲ្យដាក់ច្រវាក់នៅបាតសំពៅទាំងអស់គ្នាមេនុក៏យកប្រាក់ឡើងបាក់បានប្រាក់ហើយមេនុដើរទៅមកផ្ទះវិញដល់កណ្ដាលផ្លូវជួនជាយកគំហានដើរទៅទៀតក៏ឡើងដេកលើដើមឈើមួយនៅប្រប់នៅនោះឯចៅទាំងបួននាក់នឹងមានសំពៅបាក់ច្រវាក់ជាប់ហើយក៏និយាយគ្នាថាជើមួយនេះហៅពេញជាប្រាជ្ញាធំវាមានឆោតឲ្យយើងផ្សែងខ្មោចទៅចោលក្នុងព្រៃហើយឥឡូវមេនុយើងបានទៀតចៅទាំងបួននាក់ខឹងណាស់កាច់ច្រវាក់បាក់រត់ចេញពីសំពៅដើរឡើងមកលើគោករត់មកទាំងយប់នោះជួនជាយប់យូរណាស់ក៏នាំគ្នាឡើងលើដើមឈើធំដែលមានទេចៅបីនាក់ឡើងទៅដេកលើមេឈើដោយខ្លួនពីគ្នាចៅម្នាក់ឡើងទៅជួបនាងនោះនៅលើចុងឈើអាចារ្យនោះថាអឺហងឯងស្លាប់ហើយម្ដងនេះហងឯងធ្លាប់មកឆោតយើងទៅលើហងឯងរត់ចុះមករួចមេនុលើកប្រាក់បង្ហាញហើយអោនសពថាហើយអ្នកអ្នកកុំស្ដីកុំអោនអ្នកទាំងបីទៀតដឹងហើយយើងត្រូវយកគ្នាជិះទៅប្រពន្ធយើងយកប្រាក់ប្រាក់ទៅចាយរកស៊ីស្គូជាងអ្នកកុំធ្វើបាបខ្ញុំធ្វើអីអាចោលដូច្នោះក៏មិនស្ដីខិតខ្លួនទៅចិត្តលោកអោបគៀកមេនុមកថាអឺខ្លួនឯងហៅប្រាក់ប្រាក់ធំបញ្ឆោតខ្ញុំពីបីដងហើយឥឡូវបងបានមានជាប្រពន្ធដោយសារព្រេងសេនាយឺនយាយហើយក៏អោនតាមចិត្តចិត្តត្រីមេនុពុំបំរាស់ដែរថាខ្ញុំខ្លាចក្រែងអ្នកស្រឡាញ់ខ្ញុំស្មោះហើយខ្ញុំស្រឡាញ់អ្នកស្មោះចិត្តយើងហើយចោលថាបងស្រឡាញ់ស្មោះហើយនាងយើងនឹងចិត្តបងចង់ឲ្យបងស្មោះគឺឲ្យបងធ្វើម្ដេចមេនុថាបងស្រឡាញ់ចិត្តមួយនឹងគ្នាមានតែលះលះដាក់គ្នាទើបមេនុលៀនដាហើយអោនទៅលោកបញ្ចោនោះអាចោលលោកបណ្ដាតានេះហើយលៀនបណ្ដាតឲ្យមកផ្លិតវិញមេនុខំបណ្ដាតអាចោលដាច់អស់មួយកំណាត់ហើយចានទម្លាក់ទៅលើចុងជើងធ្លាក់មកដល់ដីស្រែកលឺតែនៅនោះហើយចោលបីអ្នកទឹកស្មានថាលីសំពើចោលចាប់ក៏លោតពីលើមេឈើរត់ទៅហើយស្រែកហៅខ្លួនថាអើយគ្នាយើងរត់មីសំពើបែងហើយអាចោលដែលដាច់ដាច់នោះស្រែកហៅគ្នាវាទៀតមេនុនៅលើចុងជើងត្រូវចាប់ប៉ុន្តែវាដាច់ដាច់ណាស់ក្នុងនិយាយមានច្បាស់លឺតែលន់លន់គ្នាវាគិតស្មានថាគ
េលែងចាប់ចាស់តែប្រឹងរត់យកទៅព្រះរាជាខ្លួនឯមនុស្សចុះពីលើចុងជើយកប្រាក់ប្រាក់ផ្ទះហើយប្តីទៅរកស៊ីជាមួយនឹងប្តីជាសុខសប្បាយតទៅអ្នកមានប្រាជ្ញាតែងនាំអំស្មាឲ្យសុខចម្រើន